ទឹកផ្លែឈើប្រេស៊ីពីផ្លែឈើពិត 100% សូមសួស្ដីមកកាន់វាចាប់ប្រាក់លីតែក្នុងសប្ដាហ៍នេះយើងក៏បានស្វែងរកឃើញហើយអ្នកដែលឈ្នះប្រចាំសប្ដាហ៍គឺកូនក្រុមរបស់បងស្ប៉ែនចម្រុងនៅពេលនេះយើងមកជួបជាមួយនឹងការប្រមូលរុកដករុកអូយមុតណាលុយមុតរុកដកនោះលុយចាប់ឲ្យជាមនុស្សតាមរុននេះមិនដកមកដើម្បីដាក់ក្នុងចឹងអីក្នុងចឹងអីហ៎កូនចឹងអីអាហ្នឹងកូនចឹងអីហ្នឹងហ្នឹងហើយឃើញមកឯងចូលតែអញ្ចឹងខ្ញុំវាឆ្លាតខ្ញុំមកឆ្លៃកាន់ចឹងមកមិនថាតែអញ្ចឹងចាចាយល់ទេចុះពីណាគេអ្នកចូលខាងក្នុងដើម្បីចាប់លុយពីណាគេអ្នកដកខ្ញុំដកបងអូខេតោះដកនៅនេះសាបាទអញ្ចឹងសាអូនពេលអូនដកលុយកុំឲ្យជ្រុះណាកាលណាយើងជ្រុះយករាប់ជូរនេះណាសូមប្រយ័ត្នដកអីណាញ់ពីណាអាចតិចណាអត់ត្រូវកាត់10តាក់ទេហេ1 2 3 5ចាអូខេឆ្កឹះលុយតារាឆ្កឹះលុយជើងក្រោយជើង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 ស្រីស្រីជើងស្រីជើងតារាស្រីជើងកូនស្រីជើងតារាតារាពីក្រោយតារាពីក្រោយអូខេចាប់ជើងចាប់ជើងតាមទៅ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 លុយទៅឲ្យបាត់សុវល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 អូនតារាអត់ឆ្កឹះលុយសោះឆ្កឹះលុយឆ្កឹះលុយអត់ឆ្កឹះលុយជើងជើងជើងដៃចាប់ជើងឆ្កឹះអត់លើកលោតបាត់លោតតារាលើកលោតជើងលោតហូតតារាជើងជើងជើងតារាជើងលើកលោតអូនជើងពីក្រោយជើងពីក្រោយតារាជើងពីក្រោយតារាកំចាំមួយមួយចាប់ដុំដុំធំធំអូនលឺអត់អូនគោះបងគោះគោះអូនដាក់ទាំងអស់មកតារាជើងពីក្រោយតារាចាប់ធំធំអូនចាប់ធំធំអូនចាប់ធំធំពីក្រោយពីក្រោយពីក្រោយអូខេដៃដៃចាប់ហ្នឹងហើយអូខេអាសាទីបានពី3ស្លឹកកំរំឡងមួយ4 5ស្លឹកមក4 5ស្លឹកមកដាក់ប្រដៅ4 5ស្លឹកមក4 5ស្លឹកដល់សាមួយនេះទីទៀតចាប់ស្លឹកវាកណ្ដាលផ្លូវហើយដៃជើងឆើណៃការប្រមូលលើទៅជារឿងយឺតយ៉ាវតិចតែតារាក៏អត់ស្គាល់ហើយចាប់ក្រោយសោះហ្នឹងហើយចាប់មកល្មមណាញ់ញ៉ត់ហើយចាប់ដាក់ចាប់ដាក់ដៃមួយចាប់ជាដាក់ដៃមួយញាត់អូន40មីលីលីត្រចើចើចើតារាជើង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 អូខេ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 គុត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 33មីលីលីត្រតា25មីលីលីត្រចុងក្រោយ20មីលីលីត្រចិត្តអស់នាទីហើយសូមពលឿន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 អស់សូមពលឿន15 14 8 7 6 5 4 3 2 1អស់មកអូបងកុំឲ្យជ្រុះណាសូមបើកទ្វារបងសូមប្រឡែងគ្នាចេញមកអូហូអានេះតាអឺតារាមិញអារម្មណ៍មិនដែរនៅខាងក្នុងវាឡើងវាវក់អះវាឡើងស្ដាប់លឺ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 មកតែអត់ឃើញថាអត់ចាប់អារម្មណ៍ឆ្កឹះនៅខាងក្រោយហ្នឹងឯងអាហ្នឹងវាជារឿងមួយដែរប៉ុន្តែធម្មតាគេយើងឆ្កឹះចាប់ញាត់ភ្នែកមើលទៅមុខមើលទៅអាអាហ៊ុនខ្ញុំចាប់បានច្រើនតែញាត់អត់យេមកពីយើងមកពីយើងធំធំពេកហើយញាត់ម្ដងមួយក៏តិចដែរប៉ុន្តែអីតាឥឡូវចេះចង់ដឹងថាតើគាត់ចាប់បានប្រាក់ប្រមាណតាទៅទស្សនាអស់គ្នាអូហូតាឥឡូវនេះសូមសរុបទឹកប្រាក់តែម្ដងសម្រាប់ទឹកប្រាក់50000រៀលរកបានមាន100000ណាគ្នាប្រែងអត់ញ៉ឹងអូនដល់ជាងគ្នាក៏អឺ100000 100000នេះមានក្រៅ100000ដែរមានតែអូនយកមកអត់បានបានធ្វើម៉េចអូខេសម្រាប់អឺទឹកប្រាក់50000រៀលរកបានចំនួន2ស្លឹកហើយទឹកប្រាក់20000រៀលរកបានចំនួន5ស្លឹករៀលទឹកប្រាក់10000រៀលរកបានចំនួន5សន្លឹករៀលទឹកប្រាក់5000រៀលរកបានចំនួន
អត់ផ្នែកដល់នេះអត់9សន្លឹករៀលទឹកប្រាក់1000រៀលរកបានចំនួន26សន្លឹករកទឹកប្រាក់ចំនួន321000រៀលពេញចិត្តទេទឹកប្រាក់ប៉ុណ្នេះពេញចិត្តបងពេញចិត្តណាស់ជាអ្វីដែលយើងធ្វើបានគេណាស់ក៏យើងបានទទួលពាក្យថាឈ្នះទៅហើយបើនេះបងសង្ស័យអ្នែបានមើលអាវាគេចាប់កន្លងមកដូចតិចតិចហ្នឹងឯងតិចតិចអ្នែមើលទៅដូចអត់អីទេអង្គចាំមកជើងក្រោយអត់ទេទៅសើថាអ្នកដែលបានចាប់តិចជាងគេគឺអ្នែហ្នឹងបងបើអូមែនទេបងតិចជាងគេបងតិចជាងគេក្នុងថ្មីតាមទីតិចជាងគេអានេះវាចុងក្រោយនេះវាចុងក្រោយនេះតិចជាងគេប៉ណ្ណាអត់អីទេពេលក្រោយយើងដឹងណាចឹងមុននឹងមកមើលច្បាស់ថារបៀបចាប់លុយមិនរបៀបលេងមិនឈ្នះទៀតណាអូខេបញ្ហាទេបាទនេះមានកដោលើកទឹកចិត្តពីលើទឹកប្រាក់នេះសូមជ័យបងហូបទឹកប្រាក់ជួយស៊ីអូខេជាកាសត្រូវជម្រាបលាអ្នកទី2ម្នាក់អរគុណនឹងជូនពរដល់កម្មវិធីទាំងមូលក៏ដូចជាទឹកប្រាក់ជួយប្រសិទ្ធសូមជ័យបាទអឺជាចុងក្រោយនាងខ្ញុំសូមអរគុណទៅដល់ពោទូរទោ PNN ដែលបង្កើតនៅកម្មវិធី Presi នេះឡើងហើយនាងខ្ញុំក៏អរគុណទៅដល់ Presi ដែលបានឲ្យទឹកផ្លែឈើ Presi មកនាងខ្ញុំបាទចំពោះខ្ញុំបាទក៏សូមអរគុណដល់ពោទូរទោ PNN ដែលបានបង្កើតកម្មវិធីនេះហើយក៏សូមអរគុណដល់ក្រុមហ៊ុន Presi ដែលបានផ្ដល់កិត្តិយសដល់ខ្ញុំបាទដើម្បីមកលេងកម្មវិធីនេះផងដែរសូមអរគុណអរគុណបងទាំងពីរដែលបានចូលរួមជួនពរសុខសប្បាយជោគជ័យជួបគ្នាការក្រោយបន្តទៀតបាទអរគុណណាស់បាទអរគុណនៅពេលនេះកម្មវិធីយើងក៏បានឈានចូលមកដល់ទីបញ្ចប់អរគុណជាពិសេសដល់ទឹកលើជើងប្រេស៊ីដែលបានឧបត្ថម្ភផ្នែកមុខធ្វើឲ្យកម្មវិធីមកកើតបានយ៉ាងរលូនជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានឹងមកដដែលនៅពេលនេះយើងខ្ញុំបងប្អូនទាំងក្នុងក្រុមការងារសូមអរគុណសូមគោរពលាបាយ PNN Plus បណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែង PNN Plus ឆាប់ៗនេះ